អរុណសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកជួបយាយយើងនៅព្រឹកនេះណាយាយយើងមានតម្រុយថ្មីថ្មីសម្រាប់ពុកម៉ែបងប្អូនទស្សនានិងមើលកំសាន្តលេង ចាសម្រាប់ថ្ងៃទី1ខែ7 2025ចាថ្ងៃថ្មីខែថ្មីណាពុកម៉ែបងប្អូនតម្រុយរបស់យាយក៏មានប៉ុណ្ណឹងហើយយាយក៏មានសុបិននិយាយជូនពុកម៉ែបងប្អូនស្រាប់កំសាន្តដូចគ្នាតាមមុននឹងនិយាយសុបិនយាយក៏សូមប៉ងពុកម៉ែបងប្អូនដែលចូលរួមទស្សនាទាំងអស់គ្នានេះកុំភ្លេចជួយចុចពាក្យ like ជាវ Subscribe រូបកណ្ដឹងឲ្យ Channel យាយម្នាក់មួយផងបងណាដើម្បីទទួលបានវីដេអូក្រោយៗក៏ដូចជាពុកម៉ែបងប្អូនចង់បានតម្រុយតាមម៉ោងកុំភ្លេចចុច link ដែលយាយដាក់លើ comment ហ្នឹងទៅនឹងឃើញតម្រុយតាមម៉ោងនៅទីនោះមានទទួលកត់តោះអញ្ចឹងពុកម៉ែបងប្អូនចូលមកស្ដាប់សុបិនយាយយប់មិញនេះយាយសុបិនឃើញចាមនុស្សស្រីលេងបៀចាពីរវងបងប្អូនណាមនុស្សស្រីលេងបៀពីរវងស្រីក៏មានប្រុសក៏មានដែរចាលេងបៀណាចំនួន2វងហ្នឹងហើយហើយមកវគ្គទៀតសុបិនឃើញស្តៀងមកសាមញ្ញបងអូនណាស្តៀងមកសាមញ្ញមកសាមញ្ញគឺចាញ់ចាញ់តម្រុយយាយសាហាវណា3លេខណាចាអញ្ចឹងថ្ងៃនេះសុបិនស្តៀងយប់មិញទៀតហើយបងអូនចាឃើញម្ដាយរបស់យាយហ្នឹងណាគាត់អាយុ58ម្ដាយរបស់យាយហ្នឹងគាត់ឲ្យលុយយាយ20000ចាហើយស្រាប់តែយាយមើលទៅឃើញក្រដាស20000ហ្នឹងវាលហែកលហែកហើយយាយស្រែកហៅគាត់ថាម៉ាក់ម៉ាក់ឯងយកលុយមកដូរឲ្យខ្ញុំវិញឲ្យលឿនម៉ាក់ឯងឲ្យលុយលហែកខ្ញុំហ្នឹងយកលុយមកដូរឲ្យខ្ញុំវិញក្រដាស20000ណាបងអូនហើយស្រាប់តែគាត់ដូរឲ្យយាយក្រដាស20000ឡើងថ្មីជ្រើងចាដូចម្សិលមិញចឹងស្តៀងម្សិលមិញហ្មងណាចាហ្នឹងហើយអញ្ចឹងយាយក៏កាត់យក52 58 6 02 08 59 852 208 856អស់5និងអស់0ចឹងពុកម៉ែបងប្អូនចេះកាត់លេខអីក៏យកតាមហ្នឹងទៅណាចាហើយជូនពរហេងហេងស្នាងល្អទាំងអស់គ្នាចឹងវីដេអូយាយក៏មានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយ bye bye.